សន្តាគារនឹងគឺជាសន្តាគារផ្កាយ7ដំបូងគេបង្អស់នៅលើពិភពលោកផ្កាយដល់7បងប្អូនបើនិយាយពីបន្ទប់វិញអាជាន់លើគេនោះតម្លៃជាង 20,000 ដុល្លារក្នុងមួយយប់ក្នុងសន្តាគារលំដាប់ថ្នាក់ពិភពលោកផ្កាយ7ហ្នឹងក៏គេមានដាក់តាំងដុំមាសនៅក្នុងហ្នឹងដែលមានដុំមាស24ការ៉ាត់ហើយមានការតាំងលម្អដោយបិទក្បាច់មាសបិទអីនៅក្នុងសន្តាគារនឹងដូចគ្នាដែរយើងចុះពីពលានមកយើងចង់ជិះឡានគេសិតតែមានឡានរ៉ូរយទៅដឹកយើងទៀតណាមិនធម្មតាណាបងប្អូនខ្ញុំទៅថតនៅសមុទ្រណានោះបងប្អូនថាស្អាតមែនហ្មងអើយមានឃ្យូលឿងក្រហមសម័នដល់បងប្អូននិយាយពីអីតាមពិតនិយាយពីប៊ីកានីនៅខាងក្រោយខ្នងខ្ញុំគ្រប់ជំរាបសួរបងប្អូនដែលកំពុងតាមដានទស្សនាការផ្សាយនៅលើ Page Rumdul TV និង Page Bo Phak Tra ជាទីគោរពរាប់អានកាន់តែស្អាតមួយកម្រិតថែមទៀតហើយបងប្អូនអើយស្អាតណាស់ឆ្នេរខ្សាច់នេះមិនជុំទេបើនិយាយពីឆ្នេរខ្សាច់ស្អាតចាញ់ឆ្នេរខ្សាច់សមុទ្រកំពង់សោមរបស់កម្ពុជាយើងស្អាតចាញ់កោះរុងកម្ពុជាយើងនេះបើនិយាយពីឆ្នេរសមុទ្រប៉ុន្តែអ្វីដែលខ្ញុំនិយាយថាស្អាតនោះគឺស្អាតសម្រាប់ទេសភាពខាងក្រោយខ្នងខ្ញុំនោះបងប្អូនមិនមែនប៊ីកានីនោះបងប្អូនក៏ប្រកែខមមិនមែនកាលពីប្រហែលថ្ងៃមុនខ្ញុំទៅថតនៅសមុទ្រណានោះបងប្អូនថាស្អាតមែនហ្មងអើយមានឃ្យូលឿងក្រហមសម័នដល់បងប្អូននិយាយពីអីតាមពិតនិយាយពីប៊ីកានីនៅខាងក្រោយខ្នងខ្ញុំឥឡូវលើកនេះចាំមើលបងប្អូននិយាយពីប៊ីកានីខាងក្រោយខ្នងខ្ញុំទៀតលើខ្ញុំអត់ហ៊ានថតចិត្តទេដោយសារខ្លាចខុសគោលការណ៍របស់ក្រុមហ៊ុន Facebook ថាសិចស៊ីពេកអីចឹងណាបងប្អូនឥឡូវខ្ញុំកំពុងតែនៅឆ្នេរខ្សាច់ឌូបៃនៅក្នុងប្រទេសអាមេរិកអារ៉ាប់រួមអញ្ចឹងបងប្អូនអរគ្នាឌូបៃដោយបងប្អូនបានដឹងហើយថាជាក្រុងស៊ីវិល័យដែលក៏កើតចេញពីភូមិអ្នកនេសាទតូចមួយកាលពីសតវត្សទី18ប៉ុន្តែរីកដុះដាលខ្លាំងនៅក្នុងសតវត្សទី21ក្លាយទៅជាទីក្រុងពហុជំនាញតែម្ដងបានន័យថាទាំងទេសចរទាំងពាណិជ្ជកម្មក៏ដូចជាគ្រប់មុខរបរទាំងអស់បានន័យថានៅក្នុងអារ៉ាប់នេះគឺរីកដុះដាលទំនើបលក្ខណៈថាពេលដែលយើងចូលមកឃើញថាអូអ្វីអ្វីដែលនៅទីនេះមានភាពជឿនលឿនខ្លាំងហើយបងប្អូនអរគ្នាបើយើងនិយាយអំពីឆ្នេរខ្សាច់នៅក្នុងទីក្រុងឌូបៃនេះដូចខ្ញុំបញ្ជាក់ជូនបងប្អូនថាគេមានឆ្នេរខ្សាច់សម្រាប់សាធារណៈនិងឆ្នេរខ្សាច់បាទសម្រាប់ឯកជនអញ្ចឹងបងប្អូនបើចង់ថតរូបឲ្យជាប់ជាមួយនឹងប្រភេទអាគារទូកនោះអាគារដូចក្តោងសំពៅក្តោងទូកហ្នឹងបងប្អូនមកឆ្នេរលក្ខណៈpublic ឬក៏យើងហៅថាឆ្នេរសាធារណៈមកព្រោះបើមិនអញ្ចឹងទេកន្លែងផ្សេងផ្សេងទៀតលក្ខណៈឆ្នេរឯកជនគេអត់ឲ្យយើងទៅទេនៅក្នុងឃ្លីបវីដេអូនេះខ្ញុំនឹងបង្ហាញឲ្យបងប្អូនបានដឹងពីភាពអស្ចារ្យនៅសន្តាគារលំដាប់ផ្កាយ7នៅក្រោយខ្នងខ្ញុំនឹងសន្តាគារនឹងគឺជាសន្តាគារផ្កាយ7ដំបូងគេបង្អស់នៅលើពិភពលោកផ្កាយដល់7បងប្អូនបើនិយាយពីបន្ទប់វិញអាជាន់លើគេនោះតម្លៃជាង 20,000 ដុល្លារក្នុងមួយយប់បងប្អូនថាភក្ត្រាមិនជឿទេរឿងពិតណាស់បងប្អូនខ្ញុំមិនបានចូលទៅសម្រាកនៅបន្ទប់នឹងទើបដឹងតម្លៃនឹងទេប៉ុន្តែយោងទៅតាមឯកសារក៏ដូចជាការបញ្ជាក់តាក់ទងទៅនឹងសន្តាគារលំដាប់ផ្កាយ7ដែលមានឈ្មោះថា Burj Al Arab ដែលសន្តាគារ Burj Al Arab នេះគឺជាសន្តាគារផ្កាយ7ដែលស្អាតជាងគេនៅលើពិភពលោកហើយហើយបើនិយាយពីភាសាអារ៉ាប់គេហៅបឺជអាល់អារ៉ាប់ហ្នឹងហើយប៉ុន្តែបើនិយាយបកមកភាសាខ្មែរយើងគេហៅថាប៉មរបស់អារ៉ាប់ដូចជាគេហៅថាចុងប៉មតួប៉មអីចឹងណាបងប្អូនអរគ្នាហើយសន្តាគារនេះត្រូវបានគេដាក់ឈ្មោះថាជាសន្តាគារអច្ឆរិយៈហើយព្រោះថាមានភាពល្បីល្បាញជាពិសេសគឺស្ថាបត្យកម្មគឺគេកសាងនៅលើកោះសពនិមិត្តដោយសារតែខាងក្រោមហ្នឹងគ្រឹះហ្នឹងដីគោកនឹងក្រោមហ្នឹងគឺជាកោះសពនិមិត្តទេណាបងប្អូនមិនមែនជាកោះដែលកើតឡើងពីធម្មជាតិទេគេចាក់ដីគេចាក់គ្រឹះអីគេធ្វើលក្ខណៈសពនិមិត្តតែម្ដងហើយសន្តាគារនេះកាលពេលដែលធ្វើនោះបើការចំណាយថវិកាដែលគេបូកសរុបនឹងប្រមាណប្រហែលជាចូល 1,000 លានដុល្លារអាមេរិកបងប្អូនមិនមែនធម្មតាទេណាសន្តាគារមួយធ្វើអស់ចូល 1,000 លានដុល្លារអាមេរិកហើយបើនិយាយពីបន្ទប់ស្នាក់នៅបន្ទប់ដែលមានតម្លៃថ្លៃនឹងគឺមានរហូតទៅដល់ក្នុងមួយយប់គឺ 24,000 ដុល្លារអាមេរិកក្នុងមួយយប់អញ្ចឹងមិនធម្មតាបងប្អូនចូលដេកតែមួយយប់ទេអស់លុយ 24,000 ដុល្លារអាមេរិកមិនមែនជាតម្លៃធម្មតាទេជាតម្លៃខ្ពស់ហើយដោយសារតែសន្តាគារនឹងគឺជាប់ចំណាត់ថ្នាក់ជាសន្តាគារដែលមានតម្លៃខ្ពស់បំផុតក្នុងចំណោមលំដាប់សន្តាគារល្បីជាប់ចំណាត់ថ្នាក់លេខ12នឹងនៅលើពិភពលោកតែម្ដងហើយ Burj Al Arab នេះគឺមានសរុបទាំងអស់56ជាន់បងប្អូនបន្ទប់ដែលមាននៅក្នុងសន្តាគារនេះគឺមានរហូតទៅដល់202បន្ទប់ដែលមានកម្ពស់សរុបនឹងគឺ321ម៉ែត្រហើយអញ្ចឹងជាប់ជាសន្តាគារដែលខ្ពស់ជាងគេបំផុតនៅលើពិភពលោកលំដាប់ថ្នាក់ទី3ហើយបងប្អូនមើលទៅរចនារាងដូចជាក្តោងកប៉ាល់មួយដែលចតនៅសមុទ្រអញ្ចឹងណាហើយសន្តាគារនឹង
គេចាប់ផ្ដើមធ្វើកាលពីឆ្នាំ1994អញ្ចឹងកាលពី1994គឺគេចាប់ផ្ដើមធ្វើដំបូងមិនមែនចេញសន្តាគារនឹងថ្មងទេគេចាប់ផ្ដើមធ្វើកោះសិបនិមិត្តសិនដល់ពេលគេចាប់ផ្ដើមធ្វើកោះសិបនិមិត្តនឹងចូលរយៈពេល2ឆ្នាំអីរួចរាល់ហើយបានគេចាប់ផ្ដើមសាងសង់សន្តាគារនឹងនៅលើកោះសិបនិមិត្តនឹងហើយរួចរាល់នៅក្នុងឆ្នាំ1999អញ្ចឹងនេះគឺជាភាពអស្ចារ្យមួយបើបងប្អូនចូលទៅក្នុងសន្តាគារលំដាប់ថ្នាក់ពិភពលោកផ្កាយ7នឹងក៏គេមានដាក់តាំងដុំមាសនៅក្នុងនឹងដែលមានដុំមាស24ការ៉ាត់ហើយមានការតាំងលម្អដោយបិទក្បាច់មាសបិទអីនៅក្នុងសន្តាគារនឹងដូចគ្នាដែរហើយមួយទៀតបងប្អូនអរគ្នានៅសន្តាគារប៊ឺជអាល់អារ៉ាប់នឹងគឺមានទាំងកន្លែងចតកតុមរុយនៅផ្នែកខាងលើនោះកន្លែងចតកតុមរុយហ្នឹងបើសិនជាយើងជាកតុមរុយមើលឌូបៃឬក៏ពេលខ្លះយើងចុះមកបលៀនហើយសម្រាប់ដែលយើងចង់មកសន្តាគារប៊ឺជអាល់អារ៉ាប់ហ្នឹងយើងអាចជិះអធំភិកចៈនឹងពីខាងបលៀនយន្តហោះរបស់ឌូបៃមកចុះចតនៅសន្តាគារហ្នឹងផ្នែកខាងលើហ្នឹងបងប្អូនឃើញរៀងដូចកំពុំផ្កាឈូកហ្នឹងកន្លែងចតកតុមរុយហ៎ហើយសន្តាគារហ្នឹងគេទំនើបត្រង់ថាអញ្ចេះបងប្អូនអរគ្នាយើងចុះពីបលៀនមកយើងចង់ជិះឡានគេសិតតែមានឡានរោរយទៅដឹកយើងទៀតណាមិនធម្មតាណាបងប្អូនឡានដែលគេទៅដឹកភ្ញៀវហ្នឹងក៏មិនមែនឡានធម្មតាដែរសិតតែឡានរោរយដែលទៅដឹកភ្ញៀវអញ្ចឹងភ្ញៀវដែលនៅសន្តាគារនេះគឺសិតតែភ្ញៀវលំដាប់ហើយមិនមែនអ្នកធម្មតាចូលបានទេដោយសារតែបន្ទប់លេងមួយយប់សិតតម្លៃ 24,000 ដុល្លារក្នុងមួយយប់អីបងប្អូនដូចសម្រាប់យើងឯងអាចធ្វើផ្ទះវិឡាបានមួយមិនមែនធម្មតាណាបងប្អូនហើយយក 24,000 ដុល្លារទៅចាយតែមួយយប់ដេកនៅសន្តាគារនឹងអស់24,000 ដុល្លារនៅសន្តាគារនឹងគេមានមួយទៀតគេធ្វើជាទូកញ្ចក់ចិញ្ចឹមត្រីបានន័យថាខាងក្នុងនឹងគេធ្វើជាទូហើយគេដាក់ចិញ្ចឹមត្រីសមុទ្រដាក់អីនៅក្នុងនឹងហើយពេលដែលយើងចូលទៅយើងអាចញ៉ាំអាហារមើលត្រីសមុទ្រមើលអីដែលនៅក្នុងសន្តាគារនឹងតែម្ដងអញ្ចឹងបានន័យថាលក្ខណៈពិសេសជាច្រើននៅក្នុងសន្តាគារប៊ឺជអាល់អារ៉ាប់នឹងអញ្ចឹងបានសន្តាគារនឹងមានតម្លៃថ្លៃដោយសារផលិតភាពនៅជាន់ខ្ពស់បំផុតតម្លៃ 24,000 ដុល្លារនឹងភាគច្រើនដូចជាសិទ្ធិអ្នកមានគេទៅសម្រាកបើថាប្រជាពលរដ្ឋធម្មតាគេមិនទៅសម្រាកទេមកយក 24,000 ដុល្លារនោះហើយកន្លែងនេះគេដាក់ពងឲ្យយើងលេងបងប្អូននិយាយពីឆ្នេរសមុទ្រគេពាត់ពងនេះអញ្ចឹងបានន័យថាអ្នកលេងទឹកសមុទ្រនឹងគឺត្រូវតែចូលលេងក្នុងរង្វង់ខ្សែនឹងហាមដាច់ខាតកុំឲ្យចេញក្រៅខ្សែពងនឹងដោយសារនេះគឺគេដាក់ប្រព័ន្ធការពារសវត្ថិភាពបើកាលណាយើងលេងនៅក្នុងខ្សែពងនឹងអត់មានគ្រោះថ្នាក់អីទេតែបើកាលណាយើងចាញ់ផុតពីខ្សែពងដែលគេប្រដែតអាចនឹងមានគ្រោះថ្នាក់អញ្ចឹងបងប្អូនឮគេភ្លុំកាចែជ្រៃជ្រែកណាបងប្អូនមើលស្តូកគេខាងក្រោយនេះគឺជាស្តូកដែលគេចាំមើលអ្នកលេងទឹកសមុទ្រទាំងខាងក្រោយខ្នងខ្ញុំទាំងទៅខាងនោះបងប្អូនអរគ្នាគឺគេមានកូនផ្ទះតូចតូចមួយគឺគេឈរប្រចាំការរហូតតែម្ដងតរតែអ្នកលេងទឹកសមុទ្រនឹងឡើងអស់បានគេឈប់ប្រចាំការដោយសារគេការពារសុវត្ថិភាពភ្ញៀវកុំឲ្យមានបញ្ហាហើយពេលដែលយើងមកអញ្ចឹងបងប្អូនមើលព្រះសូរិយារៀបនឹងអស់ស្ដង់គុតមើលបងប្អូនធំណាធំដូចពងទាស្ងោអញ្ចឹងបងប្អូនឡើងមូលកលំលិចផុតទៅទឹកសមុទ្រនោះហើយខៀវលឿងក្រហមនៅទីនេះក៏ស្អាតដែរអរគុណបងប្អូនអ្នកទស្សនាស្រីកជនដែលកំពុងតែតាមដានទស្សនាអរគុណសម្រាប់ការចំណាយពេលវេលានៅក្នុងការតាមដានទស្សនាខ្ញុំនឹងព្យាយាមផ្តិតយកទិដ្ឋភាពជាច្រើនទៀតនៅឌូបៃឲ្យបងប្អូនបានដឹងថានៅឌូបៃមានសម្រស់ទេសភាពស្អាតយ៉ាងណាក៏ដូចជាមានអ្វីពិសេសពិសេសខ្លះអរគុណដល់ផលិតផល Devil Plus បងប្អូនដែលមានបញ្ហាសុខភាពកាពះពោះវៀនមេរោគក្នុងថ្លើមជាតិពុលក្នុងថ្លើមឬក៏មានបញ្ហាស្អុយចេញពីខាងក្នុងមកចង់ឲ្យសុខភាពល្អបរិបូរប្រើប្រាស់ផលិតផល Devil Plus មិនមែនជាថ្នាំគឺជាពពួក supplement ទាំងអ្នកឈឺហើយក៏អាចប្រើបានអ្នកដែលជាចង់ថែទាំសុខភាពក៏អាចប្រើបានរកទិញបានគ្រប់ដំណាងចែកចាយរបស់ក្រុមហ៊ុន Eligo ឬក៏តាក់ទងទៅកាន់ក្រុមហ៊ុន Eligo ដោយផ្ទាល់ជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាខណៈនេះខ្ញុំបាទភក្ត្រាសូមអរគុណសូមជម្រាបលា